បងប្អូនមានក្រលៀនជ្រូកបើសិនជាមិនដឹងថាធ្វើមុខម្ហូបអីអាចសាកធ្វើឆាបែបកលខ្ទឹមដូចខ្ញុំបានបងប្អូនបាទហើយវាងាយធ្វើហើយក៏មិនសូវជាមានគ្រឿងសាំញ៉ាំអីច្រើនបងប្អូនបាទដោយជាដំបូងឡើយខ្ញុំចាប់ដើមធ្វើការផ្លះក្លៀនជ្រូកជាពីរមកហើយយើងផ្លះយកអាកន្លែងឆ្អាបឆ្អាបចេញណាបងប្អូនហើយយើងហាន់ជាចំណិតចំណិតល្មមបងប្អូនបាទក្រោយពីហាន់រួចហើយខ្ញុំក៏ចាប់ដើមចាក់ស្រាចូលបើយើងមានស្រាចិនក៏ល្អដែរប៉ុន្តែយើងអត់មានខ្ញុំប្រើពជាទៅហើយយើងត្រាំមកសបកក្រោយមកទៀតមកទុកមកទូណាហើយក៏ខ្ញុំងាកមកចាប់ដើមហាន់ស្លឹកខ្ទឹមនិងគល់ខ្ទឹមរបស់យើងដើម្បីយកមកឆាជាមួយនឹងកលៀនជ្រូកហ្នឹងឲ្យវាមានជាតិឈ្ងុយល្អបងប្អូនបាទក្រោយមកទៀតក៏ចាប់ផ្ដើមហាន់ខ្ទឹមក្រហមខ្ទឹមសហើយខ្ញុំអត់ចិញ្ច្រាំទេខ្ញុំហាន់ជាដុំដុំអញ្ចឹងយើងឆាបែបលក្ខណៈហាងចិនណាបងប្អូនបាទអញ្ចឹងអត់សូវឆាមទេហើយក៏ហាន់ម្ទេសបងប្អូនចូលចិត្តម្ទេសច្រើនដាក់ម្ទេសច្រើនបាទក្រោយមកទៀតក៏ចាប់ផ្ដើមចាក់ស្រាចោលយើងដាក់វៃគ្រឿងឡំឡំសិនបងប្អូនដាក់ម្រេចដាក់ស្ករប៊ីចេងទឹកអឺនេះអឺប្រេងខ្យងរកនឹកមិនឃើញបងប្អូនបាទហើយក៏យើងសបល់បើយើងប្រើដៃតែយើងញ៉ាំលក្ខណៈគ្រួសារក្នុងផ្ទះក្រោយមកទៀតក៏ដាក់ភ្លើងឲ្យក្តៅដាក់ខ្លាញ់ទៅបងប្អូនមកឆាឲ្យសពប់ឲ្យវាចិញ្ជាតិឆ្អាបចិញ្ជាតិអីចោលអស់សិនមកចាំយើងដួសឡើងមកដាក់មួយនឹងលើបងប្អូនបាទហើយក៏ដួសឡើងបងប្អូនខ្ញុំថត់កាត់កាត់ណាបងប្អូនបាទក្រោយមកយើងដាក់ខ្ទះដាក់ខ្លាញ់ឲ្យក្តៅដាក់មើមខ្ទឹមក្រហមខ្ទឹមសក៏ដូចជាម្ទេសយើងនឹងលីងយ៉ាងឈ្ងុយតិចបងប្អូនឆាត្រឡប់មកបាទដាក់យ៉ាងឈ្ងុយតិចមកបាទហើយមុខម្ហូបនេះងាយងាយធ្វើមែនតើមិនសូវជាពិបាកទេបងប្អូនមើលមុខនេះស្រួលធ្វើបាទក្រោយពីយើងបានដាក់ឈ្ងុយហើយចាក់កលៀនជ្រូកយើងចូលហ្នឹងណាដែលយើងឆាមិញយ៉ាងសពប់ហ្នឹងបាទហើយចាំយើងវៃគ្រឿងថែមក្រោយទៀតបាទយើងភ្លក់ឲ្យត្រូវណាដាក់ពី3ត្រឡប់ឲ្យចេះក្លិននឹងឈ្ងុយទៀតតាមានអីមុខម្ហូបបែបនេះរៀងស្រួលដែរវាមិនសូវជាមានទឹកយើងកុកកុកយើងអាចស្រួលក្លែមក៏បានយើងយកទៅពិសាបាយក៏បានដែរបាទក្រោយពីបាន4 5នាទីក្រោយមកយើងចាប់ដើមបាទឆាត្រឡប់ហ្នឹងហើយបងប្អូនបាទងាយងាយបាទយើងដាក់គល់ខ្ទឹមអញ្ចឹងចុងក្រោយបាទដាក់គល់ខ្ទឹមមិនចុងក្រោយពីដើមដែរបាទហើយតាមមកដាក់ស្ករប៊ីចេងយើងភ្លក់ឲ្យត្រូវប្រេងខ្យងមានអីរ៉ូឌីឬអីហ្នឹងបងប្អូនប្រើទឹកម្ទេសបន្តិចយកពណ៌ឲ្យវាយ៉ាងពណ៌ក្រហមបន្តិចណាប៉ុន្តែកុំប្រើភ្លើងខ្លាំងពេកបាទខ្លាចវាខ្លោចស្ករណាតែយើងអាចដាក់ថែមទឹកបន្តិចទៅបាទងាយងាយបាទក្រោយពីឆា4 5ឡប់ឲ្យឆ្អិនហើយយើងចាប់ដើមដាក់ស្លឹកខ្ទឹមស្លឹកអីដែលយើងបានហាន់មិញហ្នឹងបងប្អូនបាទឥឡូវនេះជះក្លិននឹងឈ្ងុយតែម្ដងណាបាទឥឡូវបានឆ្អិនហើយបងប្អូនអើយហើយអត់ឆ្អេះទេអត់ឆ្អាបអីទេព្រោះបើយើងចេះធ្វើអត់អីទេបាទក្លៀនជក់បើយើងធ្វើអត់ត្រូវវាឆ្អេះដែរណាបងប្អូនបាទឥឡូវដួសរួចហើយបងប្អូនអើយនេះខ្ញុំឆាអត់សូវឲ្យទឹកទេបាទអរគុណ។